សំពះតាមនៅស្រុកមង្គលបុរីឯកឧត្តមអ៊ូវណ្ណាតំណាងឯកឧត្តមអភិសន្តិបណ្ឌិតបានគូបញ្ជាក់ពីតម្លៃសន្តិភាពក្នុងយុទ្ធសាស្ត្របញ្ចកោន Fafa 007ជាជំនឿវិទ្យាកសានដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេឯកឧត្តមអ៊ូវណ្ណាអនុរដ្ឋលេខាធិការក្រសួងមហាផ្ទៃតំណាងដល់ខ្ពង់ខ្ពួរឯកឧត្តមអភិសន្តិបណ្ឌិតសកសុខាអបនយុររដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃ នាព្រឹកថ្ងៃទី24ខែមិនិលឆ្នាំ2024នេះបានមានប្រសាទាសុកសន្តិភាពដែលបាននៅកំពុងមាននៅពេញផ្ទៃប្រទេសបានផ្តល់នៅឱកាសនឹងវឌ្ឍនភាពខ្ពស់ដល់រដ្ឋាភិបាលកម្ពុជាបន្តសម្ដែងបាននៅសមត្ថផលជួនជាតិនិងប្រជាជនយ៉ាងច្រើនអត់កំណាទាំងក្នុងវិស័យសាធារណៈនិងឯកជន ក្លែងក្នុងពិធីបន់ពុទ្ធាពិស័យព្រះពុទ្ធរូបនិងព្រះអសិតិមហាសាវកចំនួន100អង្គព្រមទាំងសម្ផលសម្បត្តិផលនិងប្រគែនព្រះរិជ្ជកិត្តនិងព្រះរេជប្រកាសនយោបាយប័តតែងតាំងប្រសាងនៅវត្តសវ័នគង្គារាមស្ថិតនៅក្នុងខុំរหัสទឹកស្រុកមង្គលបុរីឯកឧត្តមអ៊ូវណ្ណាបានគុបបញ្ជាក់ថាព្រោះតែកតាសុខសន្តិភាពនិងការដឹកនាំដ៏ត្រឹមត្រូវរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាក៏បានបញ្ញាញាភិបលិចធ្លោទៅកាន់ពិភពលោក ការក្នុងការប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 និងការស្តារសេដ្ឋកិច្ចជាតិឡើងវិញក្រោយវិបត្តិជំងឺសកលនេះផងដែរទីភ ᅧ បនឹងមរតកសុខសន្តិភាពដែលជាស្នាដៃនៃការអនុវត្តនយោបាយឆ្នះឆ្នះរបស់សម្តេចដេជោអៃកដាមអ៊ូវណ្ណាបានបន្តទូលប្រកេននិងជំរាបជូនអង្គពិធីទៀតថាដើម្បីបន្តរក្សាបាននូវវัฒនវិភពក៏ដូចជាភាពរឹងមាំខាងផ្នែកសេដ្ឋកិច្ច រិទ្ធិរដ្ឋាភិបាលនៅនីតិកាលទី7នៃរដ្ឋសភាក្រុមការដឹកនាំประกอบដោយភិបស្វហ័តនិងពិនប្រសពរបស់សម្ដេចមហាបរវធិបតីហ៊ុនម៉ាណែតក៏បានប្រកាសដាក់ចេញនូវយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1ដែលមានបាវចនាចំនួន5គឺកម្ណានការងារសមត្ថភាពប្រសិទ្ធភាពនិងចេរភាពបន្តទៅយុទ្ធសាស្ត្រត្រីកោណនិងយុទ្ធសាស្ត្រចតុកោណ អាយកឧត្តមអនុរដ្ឋលេខាធិការបានគូបញ្ជាក់ថាយុទ្ធសាស្ត្របញ្ចកោណមានគោលដៅធានីឲ្យបានកំណើនសេដ្ឋកិច្ចប្រកបដោយភាពធន់បន្តកាត់បន្ថយទាញទម្លែអត្រានៃភាពក្រីក្រឲ្យស្ថិតនៅក្នុងកម្រិតជីអាបពៈបរមាដើម្បីកសាងកម្ពុជាជារដ្ឋប្រជាធិបតេយ្យសេរីពហុបកដល់ជឿនលឿននិងរឹងមាំដោយផ្អែកលើច្បាប់មានសេដ្ឋកិច្ចរីចម្រើនប្រកបដោយជ័យរិទ្ធនិងសមត្ថភាព ប្រជាជនមានជីវភាពសម្បូរសប្បាយរស់នៅយ៉ាងសុខដំរំមនីប្រកបដោយកិត្តិយសសេចក្តីថ្លៃថ្នូរនិងការគោរពសិទ្ធិមនុស្ស។ដើម្បីរួមចំណែកសម្រេចគោលដៅដោយបានបញ្ជាក់នេះឯកឧត្តមអ៊ូវណ្ណាបានមានប្រសាសន៍ថាឯកឧត្តមអភិសន្តិបណ្ឌិតសောសុខាក្នុងនាមជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលមានទួនាទីថារសារកាពីសន្តិសុខជាតិ ពង្រឹងស្ដាប់ធ្នាប់សាធារណៈនិងធានាសវត្ថិភាពសង្គមក៏បាននឹងកំពុងបដោតការយកចិត្តទុកដាក់លើការងារជាអតិភិបជនចំនួន6រួមមានបញ្ហាគ្រឿងញៀនចរាចរបលល្មើសប្រមត្តានក្មេងទំនើងការជួញដូរមនុស្សនិងបញ្ហានានាតាមបន្ទាត់ព្រំដែនទាំងគោកនិងទឹកដោយសម្្រេចបានលទ្ធផលគួរឲ្យកត់សម្គាល់នឹងទទួលបានការសាទរនឹងការសរសើរពីប្រជាពលរដ្ឋនៅទូទាំងប្រទេស 38អាយ្យដំអ៊ូវណ្ណាក៏ដើនៅពិស្កកម្មរបស់រដ្ឋាភិបាលក៏មិនអាចសម្រេចទៅបានដោយជោគជ័យនោះដែរប្រសិនបើគ្មានការចូលរួមគ្រប់គ្រងពីប្រជាពលរដ្ឋ ក្នុងន័យនេះអាយុដមបានអំពាវនាវព្រះសង្ឃពុទ្ធបរិស័ទនិងប្រជាពលរដ្ឋទូទៅបន្តចូលរួមថារាសាការពីសកសន្តិភាពក្នុងនោះសម្រាប់វត្តអារាមក៏សូមបន្តប្រកាន់ខ្ជាប់ខ្ជួននៅទូនាទីលើកដំកាមដំណ ্লাই ព្រះពុទ្ធសាសនានិងការអប់រំចិត្តដល់ពុទ្ធបរិស័ទឲ្យប្រព្រឹត្តអំពើល្អនិងចូលរួមសកម្មភាពផ្សេងៗទៀតដែលជាឧត្តមប្រយោជន៍ជាតិជាពិសេសការបន្តចូលរួមអនុវត្តឲ្យបានសកម្មនៅគោលនយោបាយភូមិឃុំសង្កាត់មានសុវត្ថិភាព Fafa 007ជាជំនឿវិទ្យាកសិកម្មដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007ធំជាងគេល្អផ្ដាច់គេ